ព si ុទ្ធោព្រះអើយប្រទេសអ៊ីតាលីជួបគ្រួសារមហន្តរាយទឹកជំនន់កំពុងសំឡាប់មនុស្សបាទស្លាប់អណ្ដែតរ៉ែលពេញទឹកសវាកុមប្រិមត្តវល់មកកាន់នេតិព័រមីនបាទជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត្តពេញចិត្តនឹងការផលិតបាទជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ សូមកុំភ្លេចចុចវីដេអូឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដိုင်းមនុស្ស10នាក់បានស្លាប់បាត់បង់ជីវិតនិងមិនចេះច្រានអ្នកផ្សេងទៀតកំពុងតែបាត់ខ្លួនបន្ទាប់ពីគ្រោះមហន្តរាយទឹកជំនន់បានផ្ទុះឡើងនៅភ ieck កណ្ដាលនៃតំបន់마키នៃប្រទេសអ៊ីតាលីកាលពីថ្ងៃសុក្រ នេះបយងតាម न्त्री អ៊ីតាលីម្នាក់បានប្រាប់ឲ្យដឹងថាចំណែកអ្នកនៅរស់រៀនមានជីវិតមួយចំនួនបានជិះឧដ្ឋមភិកចៈទៅកាន់ទីប្រជុំជុំដាច់ស្រយ៉ាលមួយកន្លែងនៅភ្នំ Apennin ខណៈមនុស្សប្រហែល40នាក់កំពុងត្រូវបានព្យាបាលនៅមន្ទីរពេទ្យដោយសារតែរងរបួសបន្ទាប់ពីមានភ្លៀងធ្លាក់កំរិនប្រហែល400មីលីម៉ែត្រនៅទីក្រុង Can ba អតិអណោទំតំនឹងនោះអ្នករស់រៀនមានជីវិតរាប់សព្នាក់ដែលត្រូវបញ្ខំឲ្យស្វែងរកការជ្រកកោន២ទឹកជំនុនដ៏ខ្លាំងក្លានេះក៏បានជួបប្រទះនៅហេតុការណ៍ថ្លែកមួយឈ្មោះសង្កត់លើនៅពេលដែលពួកគេកំពុងរងចាំការជួយសង្គ្រោះផងដែរទឹកជំនុនដ៏សាហាវផុតលេខកាលពីថ្ងៃសុក្របានហូរច្រោះពីភ្នំដំបានម៉ាកជីទៅកាន់បាឆ្នេ អាត្រីអាតិទឹកជំនុនក៏បានវិប្រហាទីក្រុងបាទដែលមានឈ្មោះថាសាសោហ្វឺរ៉ាតូហូកាត់បាទកាសិយនដ្ឋាននិងបន្ទប់ក្រោមដីរបស់អ្នកស្រុកក៏ដូចជាបានបំផ្លាំងវាលស្រែរបស់ប្រជាពលរដ្ឋផងដែរដោយសារតែភ្លៀងធ្លាក់ក្នុងកម្រិតមួយដែលទឹកស្ម័នមិនដល់គូសំបញ្ជាក់ជូនផងដែរថាគ្រោះមហន្តរាយអាកាសធាតុ ដរអក្រនេះគឺជាព្រឹត្តិការមួយក្នុងចំណោមព្រឹត្តិការជាច្រើនដែលប្រទេសអ៊ីតាលីបានជួបប្រទះនៅក្នុងឆ្នាំនេះប្រទេសនេះក៏រងការវាយប្រហារដោយ3ផ្លើងឆេះប្រីនៅលើដីកដៅការរលាយតាមទឹកកកបាននៅភ្នំอัลភីននិងការកើនឡើងកម្រិតទឹកសមុទ្រខ្ពស់ខុសពីធម្មតាជាដ ائم ប្រព័ន្ធពីស្ពតនេះអញ្ចឹងបងប្អូនទាំងអស់គ្នាបានជ្រាបហើយថា អីតាលីក៏បានជួបគ្រោះទឹកចំនួនដល់អក្រក់បំផុតមួយដែលអ្នកស្ម័ណមិនដល់ប្រិមត្តបាទគឺបានវាយប្រហារប្រទេសអីតាលីបាទអ្នកបាត់ខ្លួននឹងរាប់សប់អ្នកហើយស្លាប់ដល់បောင်းជីវិតបាទក៏មានទៅទៀតលំបាកណាស់ហើយប៉ះពាល់សត្វពីអណៈបាទដូចជាគោក្របីជីមប៉ប៉ែបាទគឺប៉ះពាល់រាប់ពាន់រាប់ម៉ឺនក្បាលបាទរាប់ពាន់រាប់ម៉ឺនក្បាល ឃើញថាគ្រោះធម៌ជាតិឆ្នាំនេះបាទបើតាមការអធិប្បាយព័ត៌មានពីសํานักអេតមីនស្តង់ដាគឺប៉ះពាល់ច្រើនណាស់ប្រិយមិត្តប៉ះពាល់ច្រើនណាស់បាទក្នុងឆ្នាំ2022នេះមិនថាគ្រោះរំជួយដីទឹកចំនួនបាក់ដីបាទភ្លៀងធ្លាក់ខ្លាំងបាទលឹះកម្រិតបាទអាចសំជាដើមបាទគឺមានច្រើនមែនតែនបាទមានច្រើនមែនតែនអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងបានទៅនឹងព័ត៌មាននេះបងប្អូនចូលរូម បានចញមតិយោបល់ម្នាក់មួយផងជាចុងក្រោយ admin standard សូមជម្រាបលា